នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីគាំទ្រទេបងប្អូននិងអ្នកគាំទ្រមួយចំនួនស្នើឲ្យ Galaxy Navatra ផ្ដល់ឱកាសដល់តារាងចម្រៀងបុត្រសីហាដោយសារតែចាថាមូលហេតុអ្វីបានជាមហាជនមួយចំនួនសំណូមពរដល់ផលិតកម្ម Galaxy Navatra ឲ្យទទួលយកបុត្រសីហានោះឲ្យលើយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាដោយសង្កេតឃើញថាតារាចម្រៀងក៏ដូចជាអ្នកនិពន្ធនៅផលិតកម្ម Galaxy Navatra ទទួលបានការយកចិត្តទុកដាក់ពីមេកាយរបស់ខ្លួនស្របពេលតារាចម្រៀងបុត្រសីហាមិនទាន់ឈរជើងនឹងនៅផលិតកម្មណាមួយនោះអ្នកគាំទ្ររបស់ពួកគេមួយចំនួនក៏បានស្នើឲ្យផលិតកម្ម Galaxy Navatra ផ្ដល់ឱកាសឲ្យរូបគេជាក់ស្ដែងក្នុងរយៈពេលប៉ុន្មានថ្ងៃនេះស្របពេលផលិតកម្ម Galaxy Navatra បានផ្ដល់ជាផ្ទះល្វែងនិងកញ្ចប់ថវិកាក្នុងការលើកទឹកចិត្តអ្នកនិពន្ធក៏ដូចជាអ្នកចម្រៀងរបស់ខ្លួនជាបន្តបន្ទាប់នោះអ្នកគាំទ្រតារាចម្រៀងបុត្រសីហាក៏បានចូលទៅ Comment ស្នើសុំឲ្យផ្ដល់ឱកាសដល់ Idol របស់ពួកគេតែម្ដងពួកគេបាន Comment ស្នើដល់ផលិតកម្ម Galaxy Navatra ដូចនេះថាបងអាចផ្ដល់ឱកាសឲ្យបុត្រសីហាចូល Galaxy ផងសុទ្ធតែមានសម្លេងល្អល្អ Idol អ្នកខ្លះក៏លើកឡើងថាបើបានបុត្រសីហាចូលរួមពិតជាល្អណាស់ខ្ញុំជឿជាក់ថាគាត់កែប្រែខ្លួនហើយហើយក៏នៅមានមតិជាច្រើនទៀតដែលសំណូមពរដល់លោកអុកញ៉ាលេងនវត្រាផ្ដល់ឱកាសដល់បុត្រសីហាដើម្បីចូលក្នុងផលិតកម្មធំមួយនេះដែរគូបញ្ជាក់ថាតារាចម្រៀងបុត្រសីហាក្រោយពីខ្លាយជាម្ចាស់ពាន The Voice Cambodia រដូវកាលទី1រួចមកឃើញថារូបគេហាក់ធ្លាក់ប្រជាប្រិយភាពជាបន្តបន្ទាប់ដោយសារតែផលិតកម្មដែលគេឈរជើងជារឿយៗតែងតែលើកឡើងថាគេជាមនុស្សគ្មានទំនួលខុសត្រូវជាក្រពើជាដើមហើយរឿងដែលគេរិះគន់ខ្លាំងចុងក្រោយគឺពាក់ព័ន្ធនឹងការចោទប្រកាន់រូបគេថាញៀនថ្នាំបើទោះបីជាគេបដិសេធក៏ដោយចាំមានមហាជនមួយចំនួនជាពិសេសហ្វែនហ្វែនរបស់លោកបុត្រសីហាបានសំណូមពរដល់ផលិតកម្ម Galaxy Navatra ឲ្យផ្ដល់ឱកាសដល់លោកបុត្រសីហាដោយសារតែលោកជាតារាមួយរូបដែលពោពេញដោយសមត្ថភាពប៉ុន្តែដោយសារតែរឿងអាស្រូវមួយចំនួនធ្វើឲ្យលោកធ្លាក់ប្រជាប្រិយភាពហើយអ្នកគាំទ្រក៏បានលើកឡើងថាប្រសិនបើ Galaxy Navatra ទទួលយកបុត្រសីហានោះបុត្រសីហានឹងមានឱកាសសាងកេរ្តិ៍ឈ្មោះឲ្យល្បីម្ដងទៀតចាតើប្រិមិត្តគាំទ្រដែរឬទេសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមមកចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា